បងក្តីស្រឡាញ់នេះមានតែជូនឪពុកម្តាយចុះវាលែនថាចឹងដល់ហើយមិនវាលែនថាគេបង្ហាញក្តីស្រឡាញ់ទៅលោកអញ្ចឹងយើងចូលតាមផ្លូវទៅតាមច្បាប់គេថាស្រឡាញ់កូនខ្លាត្រូវចូលដល់មេខ្លាបងបាយថាគាត់ស្អាតខ្ញុំក៏ថាស្អាតដែរសូមជម្រាបសួរបងប្អូនទាំងអស់គ្នាតាមដានវីដេអូរបស់ជីវិនជាពិសេសជីហ្វេជីវិន Family ទាំងអស់គ្នាផងដែរបាទសូមថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូថ្មីហើយយើងនឹងធ្វើដំណើរទៅហាងបុកម៉ែម្ដងទៀតហើយព្រោះថាគាត់នឹង sponsor វីដេអូរបស់យើងជាលើកទី2លើកមុនខ្ញុំណែនាំឲ្យទាំងគ្នាមើលហ្នឹងគឺនៅពេលថ្ងៃហើយហាងរបស់គាត់ហ្នឹងគឺម្ហូបដែលខ្ញុំថតគឺមានបានតិចចឹងអញ្ចឹងលើកនេះខ្ញុំនឹងព្យាយាមថតបង្ហាញម្ហូបបានច្រើនហើយដូចអ្នកគ្នាឃើញវីដេអូ highlight ពីមុននេះអញ្ចឹងខ្ញុំនឹងសួរគេឯងតាក់តងទៅនឹង Valentine's Day ជិតដល់ហើយថ្ងៃនេះថ្ងៃទី12ហើយវីដេអូនេះប្រហែលថ្ងៃទី13ប្រហែលផុសសូខ្ញុំនឹងសួរតាក់តងនឹង Valentine's Day យ៉ាងម៉េចយ៉ាងម៉េចខ្លះហើយអញ្ចឹងណាសូកុំភ្លេចតាមដានទាំងអស់គ្នាមើលដល់ចប់កុំភ្លេចខមមិនខ្ញុំដឹងមកមួយផងហើយបើជឿចិត្តហាក់បងអែមកុំភ្លេចទៅទាំងអស់គ្នាទីតាំងនៃជិតរង្វង់មូលគឺថាម្ហូបឆ្ងាញ់ឆ្ងាញ់មែនទែនខប់ខប់តែម្ដង Let's enjoy the video Let's go មិញចូលផ្សារនៅហាងបុកម៉ែនហើយមិញចាហើយហើយរសជាតិមិនដែរមិញរសជាតិរសជាតិឆ្ងាញ់បាទមិញបានពិសាម្ហូបអីខ្លះដែរមិញចាបាយឆាបង្គាប្រហិតបំពងពូកំភៈគឺជាថ្ងៃទិវានៃសេចក្តីស្រឡាញ់តែកូនត្រូវបង្ហាញក្តីស្រឡាញ់ទៅឪពុកម្ដាយជាថ្ងៃតំណាងមួយអញ្ចឹងមិញចាចាបាទប៉ុន្តែយុវវ័យយើងបច្ចុប្បន្នគាត់យល់ខុសគាត់គិតថាថ្ងៃនេះជាថ្ងៃបុណ្យសង្សារគាត់ត្រូវទិញកដោឲ្យសង្សារហើយខ្លះទៅត្រូវខូចខ្លួនប្រាណជាមួយសង្សារអីអញ្ចឹងចាអញ្ចឹងចង់សួរអ្នកមីងថាមានសារអីប្រដាប់ផ្ញើទៅកូនកូនយុវវ័យកុំឲ្យគាត់ភ្លើកភ្លើងនេះអញ្ចឹងមីងចាហើយឲ្យក្រុមក្មេងៗយុវវ័យទាំងអស់មិនមែននៅស្រុកនេះមួយគឺទូទាំងប្រទេសទាំងមូលតំងធ្វើម៉េចកុំភ្លើកភ្លើងជាចាកុំច្រឡំវប្បធម៌របស់ជាតិខ្មែរយើងបាទបាទបាទបងប្តីស្រឡាញ់នេះមានតែជូនឪពុកម្ដាយឬក៏ម្ដាយមីងម្ដាយធំឬក៏ជាបងមិត្តភ័ក្តិអីអញ្ចឹងណាចាកុំច្រឡំចាកុំច្រឡំហើយកុំភ្លើតភ្លើនតាមមិត្តភ័ក្តិអូសទៀងអីអញ្ចឹងបាទអរគុណច្រើនណាស់ខ្ញុំឲ្យតែមើលទៅទៅមានបាទអញ្ចឹងនេះជាសារអប់រំពីអ្នកមីងអ្នកមីងបាទអញ្ចឹងគឺសង្ឃឹមថាកូនកូនបានឃើញហើយក៏ស្ដាប់បានហើយក៏អនុវត្តទាំងអស់គ្នាបាទអរគុណច្រើនមីងចាជូនពរមីងសុខសប្បាយចាបាទបាទចង់និយាយប្រាប់អ្នកនេះថាជាតាំងមុនខ្ញុំធ្វើវីដេអូសម្ភាសន៍មនុស្សស្រីមកខ្ញុំមិនដែរមានអារម្មណ៍ភ័យបេះដូងចង់លោតចាញ់មកក្រៅអញ្ចឹងខ្ញុំនិយាយមែន
អើយចាំមើលទឹកមុខខ្ញុំមិនដឹងទេចាំមើលខ្ញុំទៅធ្វើមិនទៅភីមិនដើម្បីនឹងតែគាត់មានសង្សារហើយនៅសួរគាត់ថាវាលែនឋានគាត់នឹងធ្វើមិនមិន So let's go តែចាំជឿទេគាត់នេះកាមេរ៉ាដាក់ចោលលេពួកអីទៅម្នាក់ឯងអត់មានអ្នកថតឲ្យកំសត់មែនជីវិតអើយជីវិតខ្ញុំសុំអង្គុយនេះបានអត់បាទញ៉ាំហើយឆ្ងាញ់ខ្ញុំចង់សួរមកសំណួរវិញសំណួរបានអត់បាទតើឥឡូវមុនចូលសាច់រឿងសួរសិនអឺម្ហូបយ៉ាងម៉េចដែរនោនីお前はもう死んでいるសុំតែទេបាំងបាំងប្រែមយូរបើអពុទ្ធណៃសាមីមកហោមកហោមិននឹងមិនដែរនោះកាមេរ៉ានោះមើលកាមេរ៉ាហោះឲ្យឃើញយើងស្អាតជួយចិត្តមកហោអីជាងគេអានេះគេមកហោចំណែកឯងទៅមកញ៉ាំច្រើនមែនមិនហោស្គាល់គាត់តាក់លើខ្លួនវ៉ាឡេនថាយស្ដេចិត្តដល់ហើយចង់សួរថាជិះចង់សួរថាអឺនឹងបង្ហាញក្តីស្រឡាញ់ទៅអ្នកណាមុនគេម៉ែអើយម៉ែណ៎ហ្នឹងហើយនោះយើងមើលកាមេរ៉ាហងផ្លេចគេឃើញយើងយល់បន្ទាប់ពីម៉ាក់ប៉ាហើយណាគេទៀតប៉ុណ្ណឹងប៉ុណ្ណឹងហ៎ចូលសាចូលផែអូអមីវ៉ាហើយម៉ាក់ម៉ាក់ហ្នឹងណានៅពេញចុះប៉ានៅឥឡូវស្អែកឡើងទៅពេញមកទៅខាត់ស្អែកខ្ញុំទៅដែរទៅសួរទៅសួរម៉ាក់ចូលតាមផ្លូវតែតាច្បាប់ចឹងអូវាលែនថាចឹងដល់ហើយមិនវាលែនថាគេបង្ហាញក្តីស្រឡាញ់ច្រឡំអញ្ចឹងយើងចូលតាមផ្លូវទៅតាច្បាប់គេថាស្រឡាញ់កូនខ្លាត្រូវចូលដល់មេខ្លាអញ្ចឹងញ៉ាំញ៉ាំច្រើនអស់ឡានគីឡូមានរបបមុនពិសេសហីអត់ប្រមូលអីហ្នឹងញ៉ាំសត្វតាមានសត្វតាមទៅបងបាយថាគាត់ស្អាតអត់បងបាយថាគាត់ស្អាតអត់ខ្ញុំក៏ថាស្អាតដែររាក់តាមវាមិនចប់តនណៃមិនតងពួតវារាក់ថាធ្វើណានយ៉ាងម៉េចក៏ใจពួតវារាក់កូនវាគេបាច់មែនអោភ្នៅបងអែមស្អាតទាំងអស់បាទសម្រាប់បងខាងក្រោយខ្ញុំគួរសង្ហាមែនដល់បងស្អែកទៅពេញវិញទៅខាងស្អែកទៅខាងស្អែកចុះស្អែកទៅណាអត់ណែហងមកខ្ញុំអញ្ចឹងអូចឹងមែនអ្នកហេតុអីចឹងអត់ទៅទៅបិញអូចឹងមកខ្ញុំអត់ដែរឃើញអរគុណច្រើនខ្ញុំរំខានប៉ុណ្ណឹងឯងអត់អីណៃអីហងបាទអរគុណចូលនឹងអ្នកនរគ្នាវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអរគុណអ្នកនរគ្នាខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនាខ្ញុំមិនដឹងម៉េចទេខ្ញុំមានអារម្មណ៍ថាថ្ងៃហ្នឹង
ខ្ញុំសុភាគេខ្ញុំភ័យខ្លាំងមែនបេះដូងខ្ញុំចង់លោតចេញក្រៅខ្ញុំអត់ដឹងទៅមូលហេតុទេតែស្ដាយពីខ្ញុំពេចសុំ account Facebook ចូលក្នុងទៀតអរគុណខ្លាំងមែនទែនទៅដល់ហាងបងអែមដែលបាន sponsor ឲ្យខ្ញុំនៅវីដេអូមុនខ្ញុំនិយាយប្រាប់អ្នកនរអត់ទាន់បានអស់ហើយវីដេអូមុននេះខ្ញុំនិយាយអត់ទាន់បានអស់ទេដោយសារតែពេលហ្នឹងនៅហាងហែងញ៉ៃបថុញុចចង់ដឹងថាហាងបងអែមមានម្ហូបអីខ្លះនៅក្នុងខាងខ្ញុំនេះហើយខ្ញុំនឹងនិយាយប្រាប់អ្នកនរបណ្ដាបណ្ដាទូទៅទៀតហើយម្ហូបអាចនឹងមានលើសពីហ្នឹងទៀតផងដែរអញ្ចឹងគឺហាងបងអែមផ្ដល់អត់សំខាន់តែលើបំផុតគឺលើគ្រឿងបុកវ៉ាយថាបុកអែមបុកលហុងបុកលហុងបុកលហុងបុកបុកហងបុកជាមួយក្តាបុកមួយពកាបុកមួយស្អីបុកនិយាយតែតាចំណងចិត្តអ្នកនេះកំងបុកអីក៏បានដែរបុកមីបុកមីក៏បានដែរហើយមានផ្នែកគ្រឿងសមុទ្រដូចជាតាមរូបភាពហ្នឹងហើយប្រហិតមានប្រហិតឆឹងប្រហិតជៀនប្រហិតអាំងហើយមានតែប្រដមានបាយតណើបសាច់អាំងឆ្អឹងចំណីស្លាប់មន់អាំងបាយឆាយពោតលីងពោតអីមកហូបក៏បើខ្ញុំអង្គុយរៀបរាប់គឺច្រើនណាស់ហើយផ្នែកប្រហិតវិញគឺមិនមែនលក់តែល្ងាចទេគឺមានលក់ទាំងផឹកទៀតចាប់ពីម៉ោងដូចជាម៉ោង9ផឹកអញ្ចឹងណាសូមកុំភ្លេចទៅគាំទ្រម្ចាស់ sponsor វីដេអូនេះផងអរគុណអ្នកគ្នាផងមែនតើអ្នកគ្នាមើលទៅប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេមែនដូចគេនិយាយថាឃើញ100ដងមិនស្មើនឹងទួផ្ទាល់ម្ដងអញ្ចឹងណាសូមបើសិនជាអ្នកគ្នាចង់ដឹងថាជួបផ្ទាល់ម្ដងវាយ៉ាងណាទៅទាំងអស់គ្នាទៅបានហាបងប្អូននេះជារង្វង់មូលនឹងស្រួលរាល់មែនតើសំខាន់មកហូបឆ្ងាញ់ប្រកបដោយអនាម័យផាសុកភាពទីកន្លែងធំទូលាយស្នុកអង្គុយអត់មានញញៃហើយក៏អនាម័យល្អដែរ So អរគុណអ្នកនរសម្រាប់ការមើលវីដេអូនេះម្ដងទៀតបាយបាយជួបគ្នានៅវីដេអូក្រោយណាព្រោះឥឡូវនេះយប់ហើយខ្ញុំកាត់វីដេអូមកខ្ញុំនឹកឃើញតែទុកភ្លេច outro អឺហើយឥឡូវក៏ set អាភ្លើងស្រីថតកដាយប់ទៅហៀបនឹងដេកហើយអត់យល់ខ្លួនឯងហ្នឹងមែនខួរក្បាលចុះខ្សោយអរគុណអ្នកនេះបាយកុំភ្លេច like មើលទៀតមើលផងឥឡូវយប់ហើយសុំមក君の虜になってしまえばきっとこの夏は充実